ថ្ងៃនេះខ្ញុំទទួលបាន iPhone 17 Pro Max មួយគ្រឿងទៀតហើយដែលបញ្ហាហ្នឹងគឺសាបសាបឯគាត់ថាអេក្រង់ហ្នឹងគៀកនឹងទៅភ្នំដែរនោះបាទបើសិនជាមកបន្តិចទៀតគឺចប់បាទម្ចាស់ងឹតមុខឈឹងដែរនោះបាទអញ្ចឹងអានេះគឺបែកតែខ្ចក់ផ្នែកខាងលើទេគាត់ថាអាផ្ទៃ display របស់វាគឺនៅចែងចាំងសស្អាតធម្មតានិយាយទៅគឺធូរលុយតិចដែរនោះបាទអានេះបើសិនជាវាខូចអេក្រង់ណាចប់បាត់ហើយបាទអញ្ចឹងទូរស័ព្ទនេះគឺបងប្រុសគាត់នៅខាងខេត្តព្រៃវែងហើយខ្ញុំក៏នៅព្រៃវែងដែរចាំមើលព្រៃវែងប៉ះព្រៃវែងវាចេញជាស្អីបាទលទ្ធផលបាទស្អីតែស្ពៃទេស្ពៃយ៉ាងម៉េចអញ្ចឹងបងប្អូនមិនបាច់ភ័យទេបាទប៉ះចំខ្ញុំបែកកម្រិតណាក៏ធ្វើបានដែរឲ្យតែត្រៀមតែលុយច្រើនទៅគឺផ្លុំមកផែតស្អាតភ្លឹងដល់លើហ្នឹងបាទអញ្ចឹងអានេះគឺយើងធ្វើការដោះវាចេញដើម្បីយកអេក្រង់ហ្នឹងដើម្បីយកទៅជាកញ្ចក់ដែលបែកចេញហើយការកោះនេះដែរគឺអត់ប្រើអង្គមទេសម្រាប់បែកខ្ទេចណាទោះបើសិនជាយើងប្រើអង្គមក៏ជប់អត់ចេញដែរដោយសារអំបែងវាបែកសុសអញ្ចឹងវាអត់មានខ្យល់អីដែលថាត្រូវជប់បានណាបាទអញ្ចឹងអានេះគឺយើងប្រើឡាមបាទប្រើឡាប្រើឡាមមកដើម្បីប្រើកម្ដៅតិចតិចទៅដើម្បីកោះវាចេញហើយការកោះនេះដែរគឺយកចិត្តទុកដាក់បំផុតជាទីស្នេហាហើយបើសិនជាកោះមិនស្រួលទៅបៃចេញហើយក្រង់ហ្នឹងមិនទាន់បានអ៊ុតទេគឺខូចនៅពេលកោះហ្នឹងត្មងបាទអញ្ចឹងអានេះគឺជាដំណាក់កាលដែលហានិភ័យបំផុតនៅពេលដែលយើងកោះចេញពីតួសម្រាប់ឲ្យក្រង់ដែលបែកខ្ទេចបាទអញ្ចឹងបន្ទាប់ពីយើងកោះឲ្យក្រង់បានហើយគឺយើងត្រូវការយកវាដើម្បីយកមកបិទស្កុតបាទដោយសារតែអំបែងដែលបែកខ្លាំងអញ្ចឹងណាបើសិនជាយើងអត់បានបិទអាស្កុតហ្នឹងទេគឺយើងជាអត់កើតទេយើងជាយកអាខ្ចក់ដែលបែកអញ្ចឹងបាទយើងជាអត់កើតទេបាទអញ្ចឹងយើងត្រូវការបិទស្កុតដើម្បីឲ្យអាអាអំបែងហ្នឹងកុំឲ្យវាខ្ចាត់ខ្ចាយចេញពីគ្នាបាទអញ្ចឹងអានេះគឺវាមិនស្រួលស៊ីលុយប្រមាណទេបងប្អូនបាទហើយការជួសជុលនេះដែរបើសិនជាជាងគាត់អត់ដែលធ្វើគឺបុកពោះបដ ாய் បាទបុកពោះភឹបភឹបបេះដូងលោតញាប់ខុសពីធម្មតាដោយសារអេក្រង់នេះវាថ្លៃបាទបើសិនជាក្រង់ថោកថោកដូច iPhone 7 iPhone អីគឺអាហ្នឹងជាបិទភ្នែកចុះបាទតែអានេះតាប្រហែសមកបន្តិចហ្នឹងគឺចប់បាទស្មើដូចហែកលុយចោលអញ្ចឹងបាទអញ្ចឹងតែប៉ុណ្្នឹងទៅគឺរួចរាល់មកតនកាលហើយបាទតនកាលដែលជាកញ្ចក់ដែលបែកចឹងចេញបាទហើយតនកាលនេះដែរក៏វាហានិភ័យខ្លាំងដែរហើយការប្រើកម្ដៅគឺ90អង្សាទៅបានហើយបើសិនជាយើងប្រើលើសហ្នឹងគឺវាអាចហានិភ័យក្នុងការហើបអេក្រង់បាទនិយាយទៅប្រភេទពួកអេក្រង់ OLED បាទមិនថាស៊េរីណាទេបាទពួក iPhone ក៏ដោយពួក Samsung ក៏ដោយបាទឲ្យតែប្រភេទអេក្រង់ OLED ការជួសជុលគឺមិនសូវស្រួលប្រហែលទេបាទយើងត្រូវការឲ្យយកចិត្តទុកដាក់និងបូកនឹងជំនាញហើយបត់ផ្សោទៀតបើសិនជាយើងខ្វះទាំង3ហ្នឹងគឺចប់ហើយបាទយើងធ្វើអត់ជោគជ័យទេបាទហ្នឹងគឺសម្រាប់ជាងណាបាទអញ្ចឹងអ្នកដែលធ្លាប់ធ្វើអ្នកដែលធ្លាប់ជួសជុលគឺស៊ីផុយបាទអាហ្នឹងគឺអឺបញ្ហាវាគឺមិនសូវធំដុំប្រហែលទេថាយើងចេះទៅវាស្រួលហើយបាទអញ្ចឹងអានេះគឺខ្ចក់បាទបងប្អូនបាទខ្ចក់ហ្នឹងគឺសម្រាប់បិទបញ្ចូលវិញទៅបងប្អូនខ្លះគាត់ថាបែកកញ្ចក់គឺយកមកលាយកញ្ចក់ដែលបែកអញ្ចឹងឲ្យទៅដូចដើមវិញតែពិតមិនមែនទេបាទយើងជាយកកញ្ចក់ដែលបែកអញ្ចឹងហើយគឺយើងបិទកញ្ចក់ថ្មីចូលរួចអុកជាមួយនឹងអាម៉ាស៊ីននេះបាទបិទស្កតបញ្ចូលគ្នាជាមួយនឹងអាម៉ាស៊ីនរបស់ក្រុមហ៊ុន NASA នេះបាទនិយាយទៅអាម៉ាស៊ីននេះគឺល្អបាទល្អសម្រាប់ខ្ញុំគឺខ្ញុំឲ្យមេដៃបាទទូចស្រួលប៉ុន្តែសមត្ថភាពគឺអែមស្រែមដែរនោះបាទអញ្ចឹងអានេះគឺនៅសល់ពពុះតិចតួចយើងយកវាទៅដេញពពុះចេញទៅបាទហើយការដេញនេះដែរមិនមែនយើងអង្គុយដេញទេណាបាទយើងដាក់ចូលទៅក្នុងម៉ាស៊ីនដើម្បីឲ្យវាផ្លុំបាទឲ្យវាគៀបសម្ពាធខ្យល់អានឹងដូចយើងផ្លុំពេទ្យប៉ោងអញ្ចឹងបាទអញ្ចឹងសម្ពាធខ្យល់វារុញអាអាខ្យល់ទូចទូចនៅក្នុងនឹងចេញអស់ហើយឃើញថាអេក្រង់យើងស្អាតភ្លឹងតែហ្មងបាទឃើញទេបាទអញ្ចឹងអានេះមើលទៅអត់ដឹងថាអ៊ុតទេបើសិនជាយើងពិនិត្យ frame មិនដឹងថាអ៊ុតដោយសារកន្លែង frame គឺវាអត់ស៊ីគ្នាជាមួយកញ្ចក់ទេបាទអាហ្នឹងជាប្រភេទអេក្រង់អ៊ុតកញ្ចក់ណាបាទអញ្ចឹងតែប៉ុណ្្នឹងរួចរាល់ហើយបងប្អូនហើយអានេះគឺដំណាក់កាលស៊ីលុយនេះបាទគាត់ថាបកស្កុតខាងខាងជំរាបទឹកនឹងចេញមកកັບច្រចទៅអាហ្នឹងលុយបាទហើយបាទអញ្ចឹងអានេះគឺយើងធ្វើការជួសជុលវាដោយជោគជ័យបាទហើយបងប្រុសគាត់ក៏ចំណាយតិចជាងមុនដែរបើសិនជានេះបើសិនជាត្រូវដូរអេក្រង់ក៏ចូលចិត្ត4ស្លឹកដែរបាទតែនេះយើង save money បានច្រើនស្លឹកដែរនោះបាទណែឃើញទេអែមស្រែមបាទអញ្ចឹងវីដេអូមានតែប៉ុណ្្នឹងទេហើយកុំភ្លេចចុច follow និង share ផងបាទ។